សួស្តីអ្នកទាំងអស់គ្នាជួបជាមួយ admin ម្ដងទៀតហើយនៅក្នុងរឿងអភិនិហស្សនាដោយសារតែរយៈពេលនេះ admin រវល់បន្តិចចឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែបន្តគ្រប់គ្រង admin បន្តទៀតណានឹងហើយកុំឲ្យខាតពេលវេលារបស់បងប្អូនយូរយើងទៅទស្សនាសាច់រឿងយើងពេញទាំងអស់គ្នាហើយចុកករបស់យើងវិញគេកំពុងតែដេកមុខទ្វាររបស់ចង្វន់ពេលចង្វន់បើកមកគេក៏ដួលក្រាំងតែម្ដងចុកកយើងក៏ស្ទុះមកភ្លាមហើយក៏សម្លឹងមើលថាចង្វន់យើងនឹងញ៉ាំអីអស់ហើយឬនៅហើយពេលហ្នឹងកាពះរបស់ចង្វន់របស់យើងនឹងគឺគោលឺខ្លាំងមែនទែនចុកកឃើញអញ្ចឹងក៏ឲ្យចង្វន់នឹងអង្គុយមកចាំគេទៅធ្វើអីឲ្យញ៉ាំពេលហ្នឹងចង្វន់របស់យើងបានតែសម្លឹងមើលតាមគេពីក្រោយតែប៉ុណ្ណោះហើយយើងក៏បានឃើញថាចុកករបស់យើងនឹងគាត់កំពុងតែធ្វើម្ហូបហើយពេលហ្នឹងដោយសារតែមិនទាន់មានកម្លាំងផងចង្វន់របស់យើងក៏ដេកលក់នៅកន្លែងហ្នឹងតែម្ដងទៅហើយភ្លាមហ្នឹងចង្វន់របស់យើងក៏បានឮសំឡេងម៉ាក់របស់គេហៅហើយពេលដែលគេក្រោកឡើងមកហ្នឹងក៏បានឃើញថាម៉ាក់របស់គេហ្នឹងនៅចំពោះមុខគេតែម្ដងហើយពេលហ្នឹងគេពិតជាសប្បាយចិត្តខ្លាំងមែនទែនគាត់ក៏យកដៃស្ទាបក្បាលរបស់ចង្វន់រួចនិយាយថាបើកូនអត់ស្រួលខ្លួនថ្ងៃនេះមិនបាច់ទៅរៀនទេចាំម៉ាក់ទៅធ្វើអីឲ្យញ៉ាំណាគាត់ក៏យកដៃនឹងស្ទាបក្បាលរបស់ចង្វន់យើងបន្តមុននឹងដើរចេញទៅធ្វើអីឲ្យចង្វន់យើងញ៉ាំហើយភ្លាមនឹងយើងក៏បានឃើញថាមានការទឹកដោះគោសូកូឡានៅលើតុរបស់ចង្វន់នឹងដែរដែលគាត់យកមកឲ្យពេលហ្នឹងគឺចង្វន់របស់យើងមានក្តីសុខខ្លាំងមែនទែនបន្ទាប់មកយើងក៏បានឃើញថាគាត់នឹងយកបាយពងទានឹងមកឲ្យចង្វន់យើងញ៉ាំដែលជាទម្លាប់ឲ្យតែចង្វន់ឈឺគាត់តែងតែធ្វើឲ្យចង្វន់យើងនឹងញ៉ាំហើយបន្តិចហ្នឹងចង្វន់របស់យើងក៏បានភ្ញាក់ដោយសារសំឡេងឆូកូនឹងហាវហើយឆូកូរបស់យើងក៏មកស្ទាបក្បាលរបស់ចង្វន់ថាបាត់ក្តៅខ្លួនហើយទៅនៅបន្ទាប់មកគេក៏បានយកបាយពងទាដែលដូចម៉ែរបស់ចង្វន់នឹងធ្វើមកឲ្យចង្វន់យើងនឹងញ៉ាំចង្វន់ក៏បានយកបាយនឹងបំរុងដាក់មាត់តែឆូកូយើងនឹងដូចជាមិនទាន់ទុកចិត្តខ្លួនឯងមិនដឹងទេចង្វន់ខ្ជិលនិយាយច្រើនដាក់ចូលក្នុងមាត់ភ្លាមតែម្ដងគ្រាន់តែដាក់ចូលក្នុងមាត់នឹងភ្លាមចង្វន់របស់យើងនឹងគឺមានអារម្មណ៍ថាដូចជាបាយដែលម៉ាក់គេធ្លាប់ធ្វើឲ្យញ៉ាំខ្លាំងមែនទែនដែលធ្វើឲ្យគេនឹងសឹងតែទប់អារម្មណ៍មិនបានទេពេលហ្នឹងប៉ុន្តែគេនៅតែបន្តញ៉ាំដែលមានឆូកូនឹងនៅជួយលួងលោមគេពីក្រោយប៉ុន្តែអារម្មណ៍របស់គេពេលហ្នឹងគឺទប់លេងជាប់ហើយគេពិតជានឹកម៉ាក់របស់គេខ្លាំងណាស់ឆូកូក៏អោបលួងលោមម្ចាស់ដល់ក្តីបារម្ភផងដែរកាត់មកថ្ងៃថ្មីហ្នឹងយើងក៏បានឃើញថាចង្វន់របស់យើងកំពុងតែតែងខ្លួនយ៉ាងសង្ហាតែម្ដងដើម្បីនឹងត្រៀមខ្លួនចេញទៅដេតប៉ុន្តែគ្រាន់តែបើកទ្វារមកក៏បានឃើញអ្នកទាំងពីរហ្នឹងអង្គុយសម្លក់គេតែម្ដងជាពិសេសឆូកូរបស់យើងនឹងតែម្ដងគឺទាចង្វន់របស់យើងនឹងទៅជាមួយដែរប៉ុន្តែចង្វន់របស់យើងក៏បានប្រាប់ទៅកាន់អ្នកទាំងពីរថាពួកឯងនៅផ្ទះធ្វើជាក្មេងល្អទៅចាំយើងមកវិញយើងនឹងមានកាដូឲ្យពួកឯងអញ្ចឹងឬថាចង្វន់របស់យើងនឹងឲ្យកាដូគេក៏សម្រេចចិត្តថាឲ្យចង្វន់យើងនឹងទៅប៉ុន្តែគេក៏មិនសូវជាដាច់ចិត្តប៉ុន្មានទេចង្វន់នោះនឹងឯងដូចអីថាមកសេតជាមួយបងឆ្មារបស់យើងដូចដើមទៀតហើយនិយាយពីចង្វន់របស់យើងវិញគេក៏បានមកជួបដៃគូណាត់របស់គេហើយក៏បានណែនាំខ្លួនអីចឹងទៅមើលទៅភាគីម្ខាងហ្នឹងដូចជាចូលចិត្តចង្វន់យើងនឹងខ្លាំងណាស់និយាយទៅនិយាយមកក៏ឈានចូលទៅដល់រឿងសត្វចិញ្ចឹមចង្វន់ក៏បានប្រាប់ថាគេមានសត្វចិញ្ចឹមពីរក្បាលដែលមានឈ្មោះថាឆូកូហើយនិងមីលតែភ្លាមហ្នឹងចង្វន់របស់យើងក៏បាននឹកឃើញដល់មុនហេតុការណ៍ដែលអ្នកទាំងពីរហ្នឹងត្រឡប់មកជួបគេវិញគេពិតជាបានហៅអ្នកទាំងពីរហ្នឹងត្រឡប់មកពិតមែនហើយតែអង្គុយភ្លឹកហ្នឹងម្នាក់ប្រុសហ្នឹងក៏បានហៅទៅចង្វន់យើងនឹងខ្លួនឡើងវិញហើយក៏បានប្រាប់ឲ្យចង្វន់នឹងញ៉ាំអីចឹងទៅហើយភ្លាមនឹងគាត់ក៏បានកលេទៅឃើញនរណាម្នាក់ទេកំពុងសម្លឹងមើលគាត់ដោយខ្សែភ្នែកពិឃាតតែម្ដងហើយពេលហ្នឹងមានណាទៀតឆូកូយើងនឹងឯងហើយគាត់ក៏បានប្រាប់ចង្វន់ក៏បានងាកទៅមើលតែអត់ឃើញនរណាទេប៉ុន្តែពេលដែលគាត់ងាកទៅនឹងនៅតែឃើញឆូកូរបស់យើងនឹងនៅដដែលពេលចង្វន់របស់យើងងាកមកនឹងឆូកូរបស់យើងក៏កិច្ចខ្លួនបាត់ដូចដើមដោយសារតែមិនស្រួលចិត្តគាត់ក៏បានប្រាប់ចង្វន់របស់យើងថាយើងទៅកន្លែងផ្សេងទៅអញ្ចឹងហើយពេលហ្នឹងឆូកូរបស់យើងក៏កិច្ចខ្លួនពួនទៅកន្លែងម្ខាងទៀតហើយដូចដែលដឹងអញ្ចឹងថាឆូកូរបស់យើងគឺហួងហែងម្ចាស់គេនឹងខ្លាំងមែនទែនតាមអត់ឈប់នោះទេដើរបានបន្តិចចង្វន់របស់យើងក៏បានប្រាប់ទៅកាន់បរិមម្នាក់នឹងថាគេត្រូវទៅវិញហើយគេមានធុរៈអីអញ្ចឹងប៉ុន្តែបរិមម្នាក់នឹងដូចអត់ចង់ឲ្យចង្វន់របស់យើងនឹងគឺទៅនោះទេហើយពេលដែលចង្វន់របស់យើងកំពុងតែដើរទៅវិញហ្នឹងលោកពូម្នាក់នឹងក៏បានរត់មកចាប់ដៃរបស់ចង្វន់មានណាឆូកូរបស់យើងក៏បានបញ្ចេញមហិទ្ធិឫទ្ធិដាក់ពូម្នាក់នឹងតែម្ដងពូរបស់យើងនឹងគាត់ក៏បាននិយាយថាគាត់គ្រាន់តែយកនំឲ្យចង្វន់តើឯងធ្វើស្អីហ្នឹងហើយក៏ហុចនំហ្នឹងឲ្យចង្វន់ប៉ុន្តែចង្កូក៏ឆក់យកពីគាត់តែម្ដងដែលមើលទៅពេលហ្នឹងចង្វន់របស់យើងគឺឈឺក្បាលជាមួយនឹងចង្កូយើងនឹងខ្លាំងមែនទែនពេលដើរតាមផ្លូវហ្នឹងចង្វន់ក៏បានសួរឲ្យចង្កូថាមីលអត់មកទេមែនចង្កូក៏ថាមីលអត់មកទេខ្លាចចង្វន់នឹងថាឲ្យហើយដើរបានបន្តិចហ្នឹងអ្នកទាំងពីរក៏បាននាំគ្នាទៅអង្គុយសម្រាកនៅកំចន្តាលផ្លូវឡើងមួយកន្លែងអញ្ចឹងទៅហើយពេលហ្នឹងចង្វន់របស់យើងក៏បានសួរទៅកាន់ឆូកូរបស់យើងនឹងបន្តថាឯងមកតាមយើងតាំងពីពេលណាអញ្ចឹងឆូកូក៏ប្រាប់ទៅថាគេមកតាំងពីដំបូងម្លេះដោយសារតែបារម្ភពីចង្វន់ខ្លាចចង្វន់នឹងជួបមនុស្សមិនល្អអញ្ចឹងទៅចង្វន់របស់យើងថាឯងបារម្ភពីយើងមែនគេក៏ថាមែនហើយ
ដោយសារតាឃើញថាចុងមុនរបស់យើងមិនខឹងគេក៏បានមកកេងប្តីផ្ដួលលើចុងមុនរបស់យើងដែលមានក្តីសុខតែម្ដងអ៊ំម៉ែរបស់យើងពេលឃើញអ្នកទាំងពីរមកវិញគឺគេសប្បាយចិត្តខ្លាំងមែនទែនប៉ុន្តែគេមិនភ្លេចសួរឆូកូទេថាហេតុអ្វីបានមកជាមួយគ្នាឆូកូក៏បាននិយាយថាត្រូវចាប់បានគេក៏សើចហើយពេលហ្នឹងចុងមុនរបស់យើងក៏ងាកមកបងម៉ែរបស់យើងនៅស្ទាបក្បាលរបស់គេដើម្បីឲ្យរង្វាន់អញ្ចឹងទៅប៉ុន្តែឆូកូរបស់យើងពេលហ្នឹងគឺគេរៀនចំណែនចុងមុនរបស់យើងក៏បន្តថាឯងមិនស្ដាប់បង្គាប់របស់យើងអញ្ចឹងគឺមិនទទួលបានរង្វាន់អ្វីនោះទេពេលនឹងចុងមុនរបស់យើងក៏បានបន្តដល់និយាយថាយើងបានចាំហើយថាយើងពិតជាបានហៅពួកឯងមកពិតមែនយើងពិតជាអរគុណខ្លាំងណាស់ដែលឯងត្រឡប់មករកយើងវិញអញ្ចឹងហើយចុងមុនក៏បន្តទៅឯក្បាលរបស់ឆូកូយើងវិញដែរដូចរាល់ដងអញ្ចឹងប៉ុន្តែលើកនេះអារម្មណ៍របស់ចុងមុនរបស់យើងស្រាប់តែមានអារម្មណ៍ថាប្លែកខុសពីមុនវាជាអារម្មណ៍ដែលពិសេសដែលមិនអាចនិយាយបានដែលខ្លាចថាលាក់អារម្មណ៍មួយនេះមិនបានចុងមុនក៏រៀបនឹងដើរចេញប៉ុន្តែចុងកោរបស់យើងគឺបានចាប់ដៃរបស់គេឲ្យងាយក្បាលរបស់ខ្លួននឹងបន្តទៀតដោយទឹកមុខលន់ទួលខ្លាំងមែនទែនចុងមុនក៏បន្តឯក្បាលរបស់គេបន្តទៀតប៉ុន្តែដោយសារតែទ្រាំនឹងខ្សែភ្នែករបស់ឆូកូមិនបានគេក៏ដើរចេញទៅឆូកូរបស់យើងក៏សម្លឹងតាមចុងមុនដោយខ្សែភ្នែកពោពេញទៅដោយភាពសោកសៅមិនដឹងថាគេមានរឿងអ្វីលាក់ក្នុងចិត្តនោះទេពេលហ្នឹងដល់ពេលយប់ហ្នឹងមីរបស់យើងក៏បាននិយាយទៅកាន់ឆូកូថាឯងគួរតែប្រាប់ឲ្យចុងមុនដែរទេថាយើងចិត្តអស់ពេលនៅទីនេះហើយពេលហ្នឹងចុងមុនរបស់យើងក៏បានលឺដែរហើយគេគឺស្លុតចិត្តខ្លាំងមែនទែនដល់ចូលដល់ព្រឹកស្អែកវិញហ្នឹងគឺចុងមុនរបស់យើងពេលហ្នឹងគឺគេអត់អើពើជាមួយអ្នកទាំងពីរទេធ្វើឲ្យឆូកូរបស់យើងគឺសេតចូលតែម្ដងប៉ុន្តែចុងមុនរបស់យើងក៏មិនបានដាច់ចិត្តជាមួយពួកគេនោះដែរនៅងាកមើលមុខបន្តិចតែតើពេលហ្នឹងលោកពូដ៏សង្ហារបស់យើងក៏បានឃើញហេតុការណ៍ទាំងអស់ហ្នឹងគាត់ក៏បានសួរទៅចុងវុនថាពួកឯងឆ្លោះគ្នាមែនទេប៉ុន្តែចុងវុនគេថាគេមិនបានឆ្លោះគ្នាទេធំអស់ហើយហ្នឹងដល់សួរមិនឆ្លើយគាត់ក៏រិះរោវិធីដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងត្រូវគ្នាវិញគាត់ក៏បានឲ្យចុងវុនហ្នឹងចូលទៅក្នុងហើយឲ្យឆូកូរបស់យើងហ្នឹងគឺតាមទៅពីក្រោយហើយពេលហ្នឹងចុងវុនរបស់យើងlạiតែងាកមើលឲ្យឆូកូអីវ៉ាន់ក៏ធ្លាក់មកឆូកូក៏ជួយរត់ទៅបាំងហើយពេលហ្នឹងឆូកូរបស់យើងគឺបារម្ភពីម្ចាស់ខ្លាំងមែនទែនដល់ដឹងថាខ្លួនឯងហ្នឹងគឺពេលហ្នឹងបែកក្បាលដែរនោះទេហើយពេលហ្នឹងចុងមុនក៏បាននាំឲ្យឆូកូហ្នឹងទៅធ្វើរបួសឲ្យអញ្ចឹងហើយពេលហ្នឹងឆូកូរបស់យើងក៏បានសួរទៅកាន់ចុងវុនថាហេតុអីថ្ងៃនេះគឺបានជាចុងវុនហ្នឹងគេចមុខពីគេតែចុងវុនគេក៏និយាយថាគេមានបានគេចមុខណាឆូកូគេក៏បានសើចហើយក៏បាននិយាយថាពេលចុងវុនធ្វើរបួសឲ្យគេអញ្ចឹងគេបានគិតដល់ថ្ងៃដែលចុងវុនហ្នឹងជួយគេថ្ងៃដំបូងហើយការដែលបានជួបនឹងចុងវុនសម្រាប់គេគឺប្រៀបដូចជាអភិនិហស្សអញ្ចឹងចុងវុនបានជួយជីវិតរបស់គេបានផ្ដល់ភាពកក់ក្ដៅដែលគេមិនធ្លាប់បានជួបហើយពេលហ្នឹងគេបានសន្យាជាមួយនឹងខ្លួនឯងថានឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីចុងវុនវិញទឹកមុខរបស់ឆូកូមើលទៅកាន់ចុងវុនមានតែពាក្យថាអរគុណនិងក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅតែម្ដងបន្ទាប់ពីធ្វើរបួសហើយអ្នកទាំងពីរយើងក៏ត្រូវគ្នាវិញដោយធម្មតាទៅហើយភ្លាមនឹងសំឡេងកណ្ដឹងនៅមាត់ទ្វារក៏បានបន្លឺឡើងលោកពូរបស់យើងឮអញ្ចឹងគាត់ក៏ងើបមុខទៅប្រាប់ភ្ញៀវថាហាងរបស់គាត់ត្រូវបានបិទហើយក្រោយពីបានឃើញបុគ្គលអាកំបាំងម្នាក់នឹងហើយលោកពូរបស់យើងក៏បានស្រែកហៅចុងវុនរបស់យើងឲ្យចេញមកថាមានអ្នកចង់ជួបឯងចុងវុនរបស់យើងគឺគាត់បញ្ញារត់ចេញមកយ៉ាងលឿនតែម្ដងពេលហ្នឹងហើយពេលហ្នឹងទឹកមុខរបស់ចុងវុនរបស់យើងគឺមានអារម្មណ៍ថាដូចជាប្លែកយ៉ាងមិនដឹងទេមើលទឹកមុខរបស់អ្នកទាំងពីររបស់យើងវិញក្រោយពីម្ចាស់របស់ខ្លួនបានចេញក្រៅជាមួយនឹងបរិយាអាកំបាំងមិញហ្នឹងគឺសោយប៉ែទាំងពីរតែម្ដងហើយភ្លាមហ្នឹងមីរបស់យើងក៏បានសួរទៅកាន់ឆូកូរបស់យើងថាម្នាក់ហ្នឹងមិនមែនដែលជាដៃគូដែលចុងវុនយើងនឹងស្រឡាញ់ជាងគេឆូកូក៏តបថាពិតមែនហើយម្នាក់នឹងហើយជាដៃគូដែលចុងវុនយើងស្រឡាញ់ជាងគេមីលក៏ថាចឹងគឺជារឿងល្អហើយដែលគេត្រឡប់មករកចុងវុនយើងវិញពេលហ្នឹងឆូកូរបស់យើងក៏បានតបទៅមីលទាំងទឹកមុខពេលហ្នឹងគឺស្រពាប់ស្រពោនខ្លាំងមែនទែនភាគនេះអេមិនពិតជាអាណិតឆូកូរបស់យើងណាមើលទឹកមុខគេចង់ពិតជាកំសត់ខ្លាំងមែនទែនហើយព្រាមហ្នឹងមីលរបស់យើងក៏បានក្រោកឡើងហើយក៏និយាយទៅកាន់ឆូកូថាឥឡូវឯងទៅផ្ទះវិញអត់ឥឡូវហ្នឹងបើឯងមិនទៅទេក៏អង្គុយធ្វើជាចម្ដីមោះហ្នឹងហើយគេក៏ដើរចេញទៅបាត់ទៅឆូកូរបស់យើងពេលហ្នឹងគាត់ក៏បាននឹកដល់ហេតុការណ៍មុនហ្នឹងដែលឃើញចុងមុនរបស់យើងហ្នឹងគឺកំពុងតែដើរចេញទៅក្រៅជាមួយនឹងបរិះផ្លែកមុខម្នាក់ហ្នឹងមិននិយាយក៏ដឹងដែរថាឆូកូរបស់យើងហ្នឹងមិនចង់ឲ្យចុងមុនរបស់យើងហ្នឹងគឺទៅនោះទេប៉ុន្តែយើងក៏ឃើញថាចុងមុនរបស់យើងបានងាកមកមើលគេបន្តិចដែរពេលហ្នឹងឥឡូវយើងត្រឡប់មកមើលបច្ចុប្បន្នវិញពេលហ្នឹងឆូកូរបស់យើងចាំរហូតដល់ចុងមុនរបស់យើងហ្នឹងត្រឡប់មកពិតមែនចុងមុនរបស់យើងឃើញអញ្ចឹងក៏ចង់ចូលមកបញ្ជាក់គេដោយបំណងដល់លោបចូលទៅរកគេអញ្ចឹងប៉ុន្តែឆូកូរបស់យើងគឺគាត់ដឹងមុនបាត់ទៅហើយថាចុងមុននឹងដើរចូលមករកគាត់ដែលដឹងថាឆូកូរបស់យើងដឹងហើយចុងមុនរបស់យើងក៏បាននិយាយទៅកាន់គេថាឯនេះពិតជារវាសខ្លាំងណាស់ឆូកូរបស់យើងគាត់ក៏បាននិយាយថាដោយសារគាត់នឹងទទួលបានក្លិនចុងមុននឹងតាំងពីចម្ងាយមកហើយសម្រាប់ក្លិនមួយនេះសម្រាប់ឆូកូគឺគេចាំច្បាស់តែម្ដងហើយចុងមុនរបស់យើងវិញពេលលឺអញ្ចឹងគាត់ក៏បានទាញអាវរបស់គាត់នឹងយកមកហិតមើលថាតើដូចឆូកូនិយាយដែរឬអត់ហើយឆូកូគេក៏បានបន្តថាក្លិនរបស់ចុងវុននឹងសម្រាប់គេគឺក្អោបខ្លាំងមែនទែនហើយពេលហ្នឹងចុងវុនរបស់យើងក៏បានងើបទៅរកឆូកូ
ហើយក៏បន្តយកដៃទៅឯក្បាលរបស់គេដែលពោពេញទៅដោយក្តីស្រឡាញ់តែម្ដងហើយសម្រាប់ខ្សែភ្នែករបស់ជូកូវិញពេលហ្នឹងបើថាលេបចុងវណ្ឌបានគឺលេបបាត់ទៅហើយពិតជាសូស្វីតខ្លាំងមែនទែនបន្ទាប់មកចុងវណ្ឌរបស់យើងក៏បានសួរទៅកាន់ជូកូថារបស់គេកាលពីថ្ងៃហ្នឹងយ៉ាងម៉េចទៅហើយជូកូរបស់យើងក៏បានតបទៅកាន់ចុងវណ្ឌថារបស់គេហ្នឹងគឺលេងអីហើយសូមត្រឹមតែចុងវណ្ឌងាយគេបែបហ្នឹងទៅគឺវាជាហើយនិយាយទៅជូកូរបស់យើងនឹងគឺក្បាលខូចខ្លាំងមែនទែនទាំងឌឺទាំងគួរឲ្យស្រឡាញ់តែធ្វើឲ្យអ្នកមើលខ្លាំងអាចនឹងចង់បានកូនឆ្កែខ្ជូតអីដូចក្នុងរឿងដែរអត់ទេមើលទៅហើយមិនចាំបាច់សួរadminទេដោយសារតែadminគឺដូចតែកក់ត្រូវថ្ងៃអញ្ចឹងពេលមើលរឿងនេះចូលមកកាន់សាច់រឿងរបស់យើងវិញពេលហ្នឹងយើងក៏បានឃើញថាលោកពូរបស់យើងនឹងគាត់កំពុងតែរៀបចំបិណ្ឌហាងបិទអីរបស់គាត់អញ្ចឹងទៅហើយពេលដែលគាត់ងាកមកវិញហ្នឹងក៏បានឃើញថាមីរបស់យើងនឹងនៅពេលក្រោយគាត់ភ្ញាក់យកតែមែនតែម្ដងហើយលោកពូក៏និយាយថាហេតុអីមនុស្សទីនេះមីលគេថាគេអត់តន់ទៅវិញទេចុះលោកពូហេតុអ្វីថ្ងៃនេះបានជាយូរខ្លាំងម្ល៉េះលោកពូគាត់ក៏បន្តថាដោយសារគាត់នៅកែបញ្ជីអីតិចតួចអញ្ចឹងទៅពេលហ្នឹងមីរបស់យើងក៏បានសម្លឹងទៅកាន់លោកពូបន្តិចមុននឹងនិយាយថាតើលោកថៅកែអាចបើស្រាខ្ញុំបានដែរទេថ្ងៃនេះលោកពូយើងក៏បន្តថាតើឥឡូវនេះមែនទេហើយគាត់ក៏សម្លឹងមើលមេឃមើលផ្កាយរបស់គាត់បន្តិចមុននឹងយល់ព្រមឲ្យមីរបស់យើងនឹងចូលទៅខាងក្នុងអីចឹងទៅនិយាយគ្នាត្រូវរកហើយអ្នកទាំងពីរក៏បានដើរចូលទៅក្នុងហាងតែម្ដងទៅពេលហ្នឹងហើយមិនដឹងថាមកម៉ែរបស់យើងនឹងគាត់សេរឿងអីទេថ្ងៃនេះបានជាមករកស្រារកអីហើយនេះកាន់មកកាន់ចុងវណ្ឌហើយនឹងជូកូរបស់យើងវិញពេលហ្នឹងគេកំពុងតែបណ្ដាលគ្នាត្រឡប់ទៅផ្ទះក៏បានឃើញនារីម្នាក់3កូនឆ្កែកាត់ពួកគេព្រមទាំងនិយាយសួរទៅកូនឆ្កែនឹងតើកូនស្រឡាញ់ម៉ែអត់អីអញ្ចឹងពេលហ្នឹងជូកូរបស់យើងក៏បាននិយាយថាពេលឯងនៅជាឆ្កែយើងតែងតែសួរឯងជាញឹកញាប់តើឯងស្រឡាញ់យើងអីអត់អញ្ចឹងប៉ុន្តែយើងមិនដឹងថាឯងចាំដែរឬអត់ទេថាយើងបាននិយាយពាក្យទាំងអស់ហ្នឹងទៅកាន់ឯងនិយាយរួចចុងវណ្ឌរបស់យើងក៏បានដើរចេញទៅប៉ុន្តែជូកូរបស់យើងនឹងក៏បានចាប់ទាញដៃចុងវណ្ឌរបស់យើងនឹងឲ្យងាកមកនិយាយគ្នាវិញពេលហ្នឹងជូកូរបស់យើងក៏បាននិយាយទៅកាន់ចុងវណ្ឌថាពេលនេះគេអាចឆ្លើយបានតែចុងវណ្ឌនឹងចង់សួរអីគេដែរហើយពេលហ្នឹងដែរចុងវណ្ឌរបស់យើងនឹងគឺភាំងខ្លាំងមែនទែនពេលដែលជូកូរបស់យើងនឹងក៏និយាយពាក្យហ្នឹងមកកាន់ខ្លួនអីអញ្ចឹងជូកូរបស់យើងគឺគាត់នៅតែបន្តថាពេលនេះគេអាចឆ្លើយបានពិតមែនណាបន្ទាប់មកគេក៏បានដើរចូលទៅក្បែរចុងវណ្ឌរបស់យើងបន្តិចម្ដងរហូតដល់មុខអ្នកទាំងពីរហ្នឹងគឺជិតដល់គ្នាតែម្ដងហើយបន្ទាប់មកជូកូរបស់យើងគឺអោនថើបចុងវណ្ឌយើងយកតែម្ដងឥឡូវសាច់រឿងរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយបងប្អូនអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់អរគុណច្រើនបាយបាយ